ព្រឹត្តិការព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងជាងតខ្សែកាបម្នាក់បានឆក់ខ្សែភ្លើងស្លាប់ខណៈដែលកំពុងតឡើងតខ្សែកាបលើបង្គោលភ្លើងបរិះម្នាក់បានស្លាប់ភ្លាមៗខណៈពេលដែលកំពុងតែឡើងតបណ្ដាញខ្សែកាបនៅលើបង្គោលភ្លើងបណ្ដាលឲ្យឆក់ចរន្តអគ្គិសនីធ្លាក់ចុះមកលើក្រោមដីបណ្ដាលឲ្យស្លាប់យ៉ាងអនាធមហេតុការណ៍ភ្ញាក់ផ្អើលខាងលើនេះគឺបានកើតឡើងកាលពីវេលាម៉ោង 4:15 នាទីរសៀលថ្ងៃទី15ខែកក្កដាឆ្នាំ2017ស្ថិតនៅតាមបណ្ដោយផ្លូវ371នៅក្នុងចាប់ភូមិថ្នោតជ្រុំសង្កាត់បឹងទំពុនខណ្ឌមានជ័យចរគ្រោះគឺមានឈ្មោះថាចាន់ណោះនៅអាយុ32ឆ្នាំមុខរបរគឺជាអ្នកមើលការអុកសាកាបស្នាក់នៅក្នុងសង្កាត់ទំនប់ទឹកខណ្ឌចាប់ការម៉ូននិងមានស្រុកកំណត់នៅក្នុងខេត្តកំពង់ស្ពឺប្រភពព័ត៌មានពីកន្លែងកាត់ហេតុក៏បានដឹងថានៅមុនពេលកាត់ហេតុគេឃើញមានក្រុមជាងតខ្សែកាប់មួយក្រុមមានគ្នាចំនួន3នាក់បានជិះម៉ូតូរមាក់កង់3មួយគ្រឿងដឹកសម្ភារៈមកជួសជុលខ្សែកាប់នៅចំណុចកាត់ហេតុខាងលើខណៈពេលដែលជនរងគ្រោះខាងលើបានឡើងតខ្សែកាប់ទៅលើបង្គោលភ្លើងកម្ពស់ប្រមាណជាង6ម៉ែត្រក៏បានឆ្លងនឹងខ្សែកាប់ខាងលើបណ្ដាលឲ្យឆក់ធ្លាក់ចុះមកលើដីបោះក្បាលស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកាត់ហេតុក្រៅពីដកកើតហេតុចាក់ក៏មានរថយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យបង្អែកនៅក្នុងខណ្ឌច្បារអំពៅមកដល់ដឹកជនរងគ្រោះខាងលើដែរតែជាអកុសលជនរងគ្រោះក៏បានស្លាប់បាត់បង់ជីវិតទៅហើយបច្ចុប្បន្នសពជនរងគ្រោះខាងលើគឺត្រូវបានសម្បត្តិកិច្ចដំកល់នៅក្នុងវត្តសន្សំកុសលដើម្បីចាស់ស្រាវជ្រាវរកក្រុមគ្រួសារសាច់ញាតិមកទទួលយកទៅធ្វើបុណ្យទៅតាមប្រពៃណី។